ពីព្រះវិញ្ញាណអត្តន័យជាច្រើនសម្រាប់ខ្ញុំគិតថាមុនវងទេម្ដងគឺយើងគួរតែរំលឹកឡើងវិញថាជាគីមរតកដូនតានៃបុព្វបុរសខ្មែរគ្រប់ជំនាន់ដែលបានបន្សល់ទុកដែលបានកសាងហើយបន្សល់ទុកឲ្យកូនខ្មែរជំនាន់ក្រោយហើយបើយើងអាចមើលបាននៃរចនាបថនៃភាពអស្ចារ្យនៃប្រាសាទនីមួយៗហើយនៅថ្ងៃនេះគឺយើងមានប្រាសាទព្រះវិហារនេះផងដែរគឺមានភាពអស្ចារ្យមែនទែន ไอ้ที่พี่ก็ยังกู้ตาออกอสาตัวของนายไว้ได้จีเกโมดอกโดนตาของยูนี่แต่มีการตัวสกอร์ในองค์การยูเนสโกในปุ่มลูกได้เชื่อสมบัติประเทศกับปอนด์ปุ่มลูกในไล่ยังกู้ตาลำเลิกแรงวิ่งได้คือในชั้นปีปอนด์ปุ่มใบไว้ได้จีประสาทแปรพิจิตรของยูนู่นในที่มันเปิลแค่มันเปิลชั้นปีปอนด์ปุ่มใบคือขณะการการประเทศกับปอนด์ปุ่มลูกมันสมรัยให้หนึ่งไอ้เกี่ยว ដាក់ប្រាសាទព្រះវិហារទៅជាសម្បត្តិប្រទេសកម្ពុជាពិភពលោកផងដែរហើយពេលនោះដល់ឆ្នាំមុននេះគឺប្រាសាទព្រះវិហារបានក្លាយទៅជាចំណុចកណ្ដាលនៃការប្រទីបតុងរាជាណាចក្រកម្ពុជាបងយើងនិងប្រទេសជិតខាងផងដែរហើយក្នុងនោះគឺយើងបានឃើញហើយនៃការលើកកបមកកាន់កាប់នៅលើទឹកដីជុំវិញប្រាសាទនេះដែរដល់ហើយនៅក្រោមនេះគឺនៅតំបន់វត្តកែវសិខាគិរីស្វារៈផងដែរ អ្វីដែលយើងគួរតែរំលឹកឡើងវិញដែរគឺភាពអង់អាចក្លាហានរបស់រាជរដ្ឋាភិបាលភាពចាស់ទុំភាពអត់ធ្មត់នឹងការប្រកាន់ជំហរនៃការដោះស្រាយបញ្ហាដោយសន្តិវិធីនោះដែលក្នុងនោះគឺយើងបានឃើញនៃការរួមសាមគ្គីជាធ្លុងមួយរវាងរាជរដ្ឋាភិបាលកម្ពុជាកងកម្លាំងប្រដាប់អាវុធគ្រប់លំដាប់ថ្នាក់ដែលយើងហៅថាពេលនោះជាសមរភូមិមុខហើយនឹងការចូលរួមដោយទឹកចិត្តលះបង់ និងស្មារតីស្នេហាជាតិរបស់ប្រជាពលរដ្ឋដែលយើងហៅថាសមរភូមិក្រោយចេញមកពីការរួមរួមសាមគ្គីគ្នារវាងរាជរដ្ឋាភិបាលសមរភូមិមុខនិងសមរភូមិក្រោយនេះហើយដែលយើងបានសម្រេចដោយជោគជ័យក្នុងការការពារវណ្ណភាពតែដីការពារអ្វីដែលជាសម្បត្តិវប្បធម៌និងគេមរតកដូនតាយើងហើយនឹងការពារនូវសុចរិតភាពរបស់ប្រជាជាតិកម្ពុជាជាពិសេសតែម្ដងទៅលើករណីប្រាសាទព្រះវិហារនិងទឹកដីជុំវិញប្រាសាទព្រះវិហារ ស្ថិតនៅក្នុងអធិបតេយ្យរបស់ប្រជាជាតិកម្ពុជាហើយដែលបានកើតឡើងនៅឆ្នាំ2008ក៏វាជាមេរៀនមួយសម្រាប់ដាស់តឿនស្មារតីកូនខ្មែរជំនាន់ក្រោយដូចគ្នាដែរដែលក្នុងនោះគឺយើងត្រូវថាគ្រប់កលៈទេសៈណាក៏ដោយគឺយើងត្រូវថែរក្សានៅស្មារតីនៃឆន្ទៈ នឹងត្រៀមខ្លួនរួចជាស្រេចក្នុងការការពារបូរណភាពតែដីនិងអធិបតេយ្យភាពរបស់ប្រជាជនអាចកម្ពុជាជាពិសេសតាមម្ដងទៅលើកត្តាគម្រាមកំហែងទៅលើសុខសន្តិភាពនិងសុខដុមនៃភាពរបស់ប្រជាជនកម្ពុជាជារួមមិនថាប្រាសាទព្រះវិហារមិនថាប្រាសាតតាមមន្តតែក្បីសម្បូរព្រៃគុកប្រាសាតអង្គរវត្តមន្ទីរស្រីទាំងអស់វាឆ្លុះបញ្ចាំងនៃភាពរុងរឿងនិងភាពអស្ចារ្យនៃគេមរតកដូនតាខ្មែរដែលបានបន្សល់ទុកឲ្យយើងជំនាន់នេះ ទោះបីប្រទេសមានសុខសន្តិភាពមានស្ថិរភាពមកដល់បច្ចុប្បន្នក្នុងនាមជាកូនខ្មែរយើងត្រូវថែរក្សាប្រកាន់នៃស្មារតីនេះក្នុងការការពារបូរណភាពតែដីការពារអធិបតេយ្យភាពការពារសុខសន្តិភាពហើយជាពិសេសតែម្ដងថែរក្សាឲ្យបាននូវសុខដុមរមនារបស់សង្គមជាតិនិងប្រជាជន